សន្តានជីដូនជីតារស់នៅក្តីណាលោកម្ចាស់ចៃឋានសូមជូនមគ្គផលកុសលកានតានសូមសុខសែនសានដល់ឋានផុតទុក្ខសូមបន់នេះណាប្រាថ្នាជួបសុខសូមឲ្យបានសុខគ្រប់គ្រប់ជាតិអនុមោទនាទានសារកូនបានធ្វើហើយព្រះគុណឲ្យសុំសច្ចាអត់ទើសផលនេះណាដល់មេត្តាបិតាខ្ញុំជីដូននិងជីតាគ្រូអាចារ្យទាំងដូចធំញាតិមិត្តគ្រប់និកុំមកជួបជុំទទួលផលតែកូនចៅបានធ្វើនៅអំពើជាពុកសាលសូមទានឲ្យបានដល់ទុំមិនដូចថ្ងៃយ៉ាងណាកុសលទាំងអស់នេះសូមដឹងដល់ទេវតាទឹកតាមេតាបតាខ្ញុំសូមឲ្យរួចចាកអត់ទុកទៅចាប់កំណើតកាយជាទេវតាទៅចាប់កំណើតនៃកាយជាមនុស្សនិងត្រកោដល់ពងខ្ពស់ណាត្រកោដល់អូដំតកោដល់អសាតកោលមានទ្រព្យសម្បត្តិតកោលកំអល់មានទុកកំអល់មានរោគកំអល់មានភ័យជំងឺអង្កាត់ទាំងឡាយណាផ្សេងផ្សេងតែកើតមានសូមតែសុខហើយនឹងចម្រើនតរៀងទៅទៀតណាអនុមោទនាសូមអនុមោទនាបុណ្យទានអនុមោទនា